ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំអានភាសាខ្មែរមេរៀនទី51រឿងទឹកចិត្តប៉ូលីសរៀងរាល់ថ្ងៃតារានិងស្រីពេជ្រធ្វើដំណើរទៅសាលារៀនដែលថ្មើរជើងពួកគេដើរលើចិញ្ចើមផ្លូវនិងប្រកាន់ស្ដាំជានិច្ចអ្នកទាំងពីរបានដើរឆ្លងកាត់មហាវិថីមួយទើបទៅដល់សាលារៀនគេតែងដើរឆ្លងតាមគំនូសពណ៌សដែលមានភ្លើងសញ្ញាចរាចរណ៍នៅពេលភ្លើងសញ្ញាពណ៌ក្រហមពួកគេបានឈប់ល្ងាចមួយពួកគេទាំងពីរបានចេញពីសាលារៀនដើរទៅផ្ទះដូចសក់មួយដងពេលនោះមានត្រីចក្រយានតូចក្រយានយន្តរថយន្តកំពុងបើកបរតាមដងវិថីចៃដន្យរំពេចនោះភ្លើងស្ទប់បានដាច់កុមារទាំងពីរមិនហ៊ានឆ្លងផ្លូវទេព្រោះឡានម៉ូតូបើកបរលឿនបន្តគ្នាច្រើនពេកកុមារទាំងពីរឈរត្រង់យ៉ាងយូរដែលទឹកមុខព្រួយបារម្ភគ្រានោះប៉ូលីសចរាចរណ៍ក៏មកដល់បានជួយដឹកដៃកុមារទាំងពីរឆ្លងផ្លូវអ្នកទាំងពីរត្រេកអរណាស់រីកសំពះអរគុណមន្ត្រីប៉ូលីសនោះគាត់ញញឹមហើយនិយាយក្មួយទាំងពីរធ្វើដូច្នេះត្រូវហើយថ្ងៃក្រោយបើមានរឿងបែបនេះទៀតក្មួយត្រូវរកប៉ូលីសឬមនុស្សធំឲ្យជួយទើបល្អជម្រាបលាអ្នកទាំងអស់គ្នា